និយាយអំពីជីវិតរបស់យើងរស់នៅដោយសារអីប៉ោះដោយសារអីអាស្រ័យរស់នៅដោយសារបន់ណាតែបើយើងខ្វះបន់អត់អាចនៅបានទេវាប្រៀបបីដូចជាទៀនមកដើមនៅពេលដែលយើងអុចដែលវាឆេះដោយអាស្រ័យអីប៉ោះទៀនមកដើមវាឆេះបានដោយសារអាស្រ័យប្រឆេះហើយនឹងអីគេកមួនកាលណាបើវាឆេះពីលើដល់ក្រោមអស់ទាំងកមួនអស់ទាំងប្រឆេះទៀននឹងរលត់អត់រលត់យ៉ាងណាមិញយើងក៏អញ្ចឹងដែរដែលកំពុងតែរស់នៅបាននេះប្រៀបបីដូចជាកមួនហើយនឹងប្រឆេះឬយើងអុចទៅវាពុយនៅឆេះអញ្ចឹងតែដល់ពេលវាអស់បន់គឺរលត់ហើយស្លាប់ហើយប៉ុណ្ណាបើអញ្ចឹងបានយើងបាត់ពិចារណាហើយយើងគិតថាជីវិតរបស់យើងមិនទៅប្រៀបបីដូចជាអីប្រៀបបីដូចជាទៀនហើយនឹងក្រមួនអញ្ចឹងហើយជីវិតរបស់យើងប្រៀបបីដូចជាស្លឹកឈើអីគេប៉ុស្លឹកឈើទុំលឿងទុំណាញោមនៅខាងមុខហ្នឹងហើយលឿងទុំនៅពេលដែលស្លឹកឈើនោះវាលឿងទុំហើយវាពេលដែលមានខ្យល់មកឬក៏ស្អីទៅយ៉ាងម៉េចទៅប៉ុវាជ្រុះឬក៏មិនខ្យល់ក៏ដោយទៅដល់ពេលវាត្រូវតែជ្រុះហើយហើយបើយើងគិតថាមិនឲ្យជ្រុះក៏វាត្រូវតែជ្រុះជីវិតយើងបើយើងគិតថាមិនឲ្យស្លាប់ក៏វាត្រូវតែស្លាប់អញ្ចឹងមានអីណោះវាជាច្បាប់របស់ធម្មជាតិហើយវាជាសច្ចធម៌ពិតទៀតកើតចាស់ឈឺស្លាប់ជាច្បាប់នៃសត្វលោកទាំងអស់មិនអាចនរណាបដិសេធបានទេមែនទេញាតិញោមបដិសេធបានអត់អត់តែក្រំតែមុននឹងក្រោយប៉ុណ្ណឹងយូរនឹងឆាប់ទៅប៉ុណ្ណឹងអញ្ចឹងណាអាយដល់ពេលយើងនិយាយអញ្ចឹងអ្នកខ្លាំងឮតែស្លាប់អ្នកខ្លាចបងមិនចង់ឮទេហីមុនលោកមកចម្រើនប្រិតអញ្ចឹងសិតតែចង់បានសោកចង់បាននៅយូរហ្នឹងឯងណាហ្នឹងឯងប៉ុន្តែបើតាមនៃកម្មដ្ឋានលោកឲ្យយើងពិចារណានឹងអាននឹងមរណៈអាត្មាឯងនឹងស្លាប់ពេលឡើងរថយន្តទៅកាន់ទីណាណាផ្សេងៗគឺមាននៅមរណានុស្សតិឃើញទេអាត្មាឯងនឹងស្លាប់តែយើងងាយមានទេនោះញាតិញោមនឹងភ័យទាំងក្មេងទាំងចាស់ទាំងអាត្មាទៅមិនស្រួលហ្នឹងឯងណ៎ណាក៏និយាយអពមង្គលជិះឡានមកឡានហ្នឹងណ៎ណានិយាយរឿងស្លាប់ឯងចូលចិត្តទេបងចង់ឲ្យថានិយាយរឿងសុវ័យសុវ័យមែនទេញាតិញោមតទៅនិយាយរឿងស្លាប់ភ័យបរោយហ្នឹងឯងតែបើនិយាយរឿងសេរីសួស្តីនិយាយចូលចិត្តតិចដល់ពេលមកនិយាយរឿងអពមង្គលឯងនាំទៅអញ្ចឹងវិញណាប៉ុន្តែតាមធម៌ព្រះអត់ទេយកលោកឲ្យយើងពិចារណារឿយៗទៅវាមិនមែនគាត់និយាយរឿងភ័យស្លាប់តែម្ដងអានញោមឲ្យយើងនឹងមានអីគេសតិស្មារតីនឹងមាំទាំមិនប្រមាទចេះមិនប្រមាទពេលដែលយើងពិចារណារឿយៗទៅអាត្មាអញនឹងមាននៅសេចក្ដីស្លាប់មិនប្រមាទអញ្ចឹងញាតិញោមប្រឹងអីគេប្រឹងប្រែងធ្វើសេចក្ដីល្អតន់ដែលខ្លួននៅរស់អញ្ចឹងឯងមែនទេញាតិញោមណោះតន់ដែលខ្លួននៅរស់អញ្ចឹងតន់ដែលខ្លួននៅរស់ហើយយើងប្រឹងប្រែងស្វាស្វែងថាថ្ងៃទាំងមុខអាត្មាអញអត់ដឹងទៅសេចក្ដីស្លាប់ថ្ងៃណាផងអញ្ចឹងឯងទៀនក៏ប្រឹងធ្វើសេចក្តីល្អក៏ប្រឹងធ្វើដើម្បីអីជាកំណប់កំណប់មានម៉ានដែរញោមតែញោមបានសាងសង់វិសុទ្ធនៅអាត្មាក៏មិនសូវបានជួបញោមដែរណែវិសុទ្ធញោមផ្សាយរហូតទាំងកូនប្រុសស្រីហ្នឹងណាហ្នឹងហើយបានចូលរួមចំណាយឃើញឮពេញហានេះហើយពេញប្រទេសហើយហ្នឹងហើយល្អកប់ຕົកហ្នឹងកំណប់លោកលើកមកមាន4គឺថាវរនិធិសំដៅទៅលើអីគេបងសម្ដៅទៅលើទ្របកំណប់ដែលមិនកម្រើកមានអីគេមានដីមានផ្ទះសំបាននេះគេហៅថាវាមិនបំលាស់ទីហ្នឹងគេហៅថាថាវរនិធិអញ្ចឹងណាប៉ុណ្ណាហ្នឹងហើយបើហើយវាជក់អីហ្នឹងអាហ្នឹងវាអត់កម្រើកទេ
ហ្នឹងហើយទីកន្លែងដែលយើងហៅថាថាវរនិធិហ្នឹងអាហ្នឹងកំណត់ដែរហើយដល់ពេលទី2ចាំងកមនិធិសំដៅទៅលើទ្របដែលកម្រើកដែលដំណើរដើរទៅបានគឺសំដៅអីដូចគោកបីអីហ្នឹងអាហ្នឹងគេហៅថាទ្របកប់ទ្របដែរ3យៈកមនិធិគឺសំដៅទៅលើទ្របគឺចំណេះចំណាញជាវិជ្ជាដែលយើងប្រឹងរៀនសូត្រប្រឹងធ្វើអីបានក្លាយទៅជាឯកឧត្តមអុកញ៉ាអីឬក៏អ្នកដែលធ្វើកិច្ចការងារធំយកចំណេះវិជ្ជាទៅប្រើហ្នឹងដែលយើងរៀនបានចំណេះចំណាញហ្នឹងក៏លោកហៅថាទ្របដែរបងដល់ពេលទី4អនុគាមិកនិធិសំដៅទៅលើទ្របគឺកំណប់បន់